តោះសួស្តីបងប្អូនទាំងអស់គ្នានៅថ្ងៃនេះមានកូនស្ទាំងអាឡកចូល4គ្រាប់បងប្អូនរៀងពីទូចធំជាងគេបងប្អូននេះគីឡូនេះបងប្អូនស្រឡាញ់ឯងអាច chat មកបានបងប្អូនកូនកូនស្ទាំងអាឡកមាន4គ្រាប់បងប្អូនមានចូលមកបានប៉ុណ្្នឹងទេព្រោះអីរត់បានទេបងប្អូនខែនេះផុតខែអញ្ចឹងចឹងមានតប៉ុណ្ណឹងនេះសម្រាប់កូនរវងរបស់យើងមាន3គ្រាប់បងប្អូនធំធំល្អបងប្អូននេះធំធំល្អនៅវងភ្នំរបស់យើងបងប្អូនក៏អត់ចេះនិយាយមាន13គ្រាប់បងប្អូនអានេះសុទ្ធតែធំធំបងប្អូនផ្លោះផ្លោះល្អបងនេះនេះបងប្អូនសុទ្ធធំធំល្អរោងខ្មៅរោងអីហ្នឹងបងប្អូនស្រឡាញ់អាច chat មកបានបងប្អូនមានតែប៉ុណ្្នឹងទេដោយសារយើងចង់ផុតខែកូនដែរបងប្អូនបងប្អូនណាស្រឡាញ់អាច chat មកបានហើយបងស្ទើរឡងយើងមានតែប៉ុណ្្នឹងទេបងប្អូនបងប្អូនស្រឡាញ់អីអាច chat មកបានមកលឿនលឿនបងប្អូនព្រោះយើងមានតិចអញ្ចឹងមកក្រោយអត់ទេបងប្អូនមកមុនបានមុនមកក្រោយអត់ទេ